ទៅឲ្យយើងមើលទៀនយប់ដែរយើងក៏ទៀនបងខ្ញុំតែបើនេះគាត់ហ្នឹងគូដើមគាត់ហ្នឹងគាត់ទៀនថានេះដែរហ្នឹងគូប្រេកនេះថ្ងៃហ្នឹងព្រៃខែហ្នឹងហើយលើហើយនៅហ្នឹងមែនអត់ជិះព្រឹកគាត់នៅខែមិនអស់ទីទឹកមានទីប៉ុណ្ណាបានវិឆ័យអត់មានមតិយោបល់អីចាញ់ទេអត់វិចាំងខ្លែងទេតែពួកអស់នឹងចាវិឆ័យគេដឹកសង្សារគេទៅអ៊ីកតើហៃហៃអវិឆ័យតាំងពីខ្ញុំចង់ខាមកមានអារម្មណ៍ដូចមិនវិឆ័យវិឆ័យត្រូវអាក្រូតដាក់ម្នាក់មកដូចរុះតែងដល់ដហ្នឹងចាំមកបាត់ជាមួយដេកតែទឹកព្រួយមិនជាមួយដេកខត់ទៅមុខទៅទៅមុខផងទៅធ្វើទៀតម្លើដាក់ស្បែកជើង3គូអើម៉ែអាបេអាទៅមកកប្លេអើទៅជីកមកកប្លេទៅមកកប្លេទៅទៅដាក់ដោលោអើមកកប្លេកប្លេពីណាលំឡើងហើយចំនួនមកកប្លេ3កប្លេថ្ងៃអត់កៅធម្មតាទេចាអើធម្មតាម្លេះទី4ហើយហើយដល់ពេលល្ងាចអត់ទៅថ្ងៃអត់ទៅថ្ងៃអត់ទៅហើយល្ងាចយករាំយកទី6អូអត់ទៅលឹមហើយកលឹមឡើងជីម៉ូតូមកទៀតមួយទៀត7អត់ទៅដល់ផ្លែបានពេញមកទៀតហើយដាក់ម៉ាលីម៉ាលីខ្ញុំតូចទេណាដល់ផ្លែយ៉ាងហើយបាយជើងបាយជើង3គូបានណាអញក៏ខោខ្មៅហ្នឹងហើយតែនំគេហើយទីនេះតនឹងចិត្តបកកំហមកខ្ញុំយកចិត្តនេះបកកំហអឺចាំតែលេខខោខោមិនទៅអើមិនដឹងពីណាតាពាក់ខោចាំលីអូក៏កំហមិនកំហទៅណាពេលការពេលណាមើលអាពេលឲ្យជំនួសយើងអូកាហាមហូមចុយមកអរយ៉ាអរអាពេលឲ្យជំនួសកំហមពេលស៊ីឃីវបាលិចទៅហត់មិនត្រូវហត់ទៅដាក់លិចដាក់ដល់លិចលិចមកដូចនឹងដល់ឯងដាក់ខ្មៅបិឈុតមកអត់ទេខ្ញុំមានអៅក្រោខ្ញុំមួយខ្ញុំដៃសពែអៅក្រោខ្ញុំក៏ហោមួយទឹកសណ្តែកមួយក្រោមួយអត់អូខ្ញុំនឹងខាត់មុខឲ្យស្អាតក៏មើលអីគេតែខោអាធៀបច្រកខោ6ល្ហែចិត្តទៅច្រកណាស់ថាឲ្យយើងច្រកយូរទៅណាបោះចោលមែនមែនបាក់អាមែនហើយមិនឆៃគប់មកអីអាផ្លែទៅធូរຫມົດអស់បើខែក្រោយនេះដាច់លុយនេះអត់ខែមកហើយខ្ញុំហើយដាច់ភ្នែកទឹកភ្នែកមកថ្ងៃ17 1ឥឡូវកាន់តតបានអត់ពួកជឿគេគិតមិនហ្នឹងមានអត់ហ្នឹងជឿឯងទីឯងចាក់អាចចាក់អីហើយទៅពណ៌ស្បាយអញលុយមកទៅកាន់ហើយខ្លាចជៀតព្រោះឯងវាខ្លាំងសាច់ទៅឥឡូវតែលើគេនិយាយពណ៌ស្វាយព្រោះសវីសាច់សវីខ្មៅហ្នឹងពួកហ្នឹងវាស្វាយណាស់ប្រាំមួយវាស្វាយហ្នឹងទៀតអូអត់ទេខ្ញុំមានគេស្រាញ់ពណ៌ឈីងជ្រូកអត់មើលស្រីស្រីហ្នឹងសក់ស្អាតខ្ញុំចាឡាញ់តែគ្នាឯងសោះអត់ទេចឹងក្រោអរគេនឹងទីកាត់រោនេះតើហើយម្លឹងឡើងដូចជាពាក់អាវធ្នួងហើយអ្នកកាន់ផ្កាហ្នឹងហើយនឹងកាន់ពាក់អាវខោទៅមានចុយអាពាក់តែជំនួនអានឹងផ្លៃទៀតបាក់កាមេរ៉ាយកថតតែឯងទៀតអើក្រោចបោះកាសណាអូអេសអមីមិនមកឲ្យកាត់នំទៅម៉ែកាត់នំអី